ើយរឹកខុសធម្មតាចិត្តប្រកែកតវ៉ាមាត់ចោចេះឆ្លើយឆ្លងបងឆ្លក្នុងចិត្តមិនយល់ចិនដែរពាក្យស្ងួនវាចាមដឹកក៏ប្រែប្រួលផ្លែកំឈងស្របពេកស្របពើព្រលក្នុងបេះដូងក្រែងថានួនល្អងអូនមានជំនាញធំអារម្មណ៍ហូកោហងច្រើនដងបងយល់ថាជាការពិនទើបពេលនេះច្បាស់អូនបាត់ចិត្តធ្វើមិនសមរំលឹករឿងកំឡងណែកបងខ្វាំងព្រោះជើងក៏ត្រង់ពេលនេះសុំជួយចំចង់ថាចិត្តអូនផ្លាប់ព្រោះជើងរីផ្សៃថាត្រឹមតែថាចិត្តគេប្រមូលផ្លាស់សវ៉ាគ្មានរអាក្រែងណាតែសង្ហាគឺកាយាស្និទ្ធស្នេហាកណ្ដាលថ្ងៃបងអួតដាក់បងនៅតែខ្វាត់គ្មានកន្លែងខ្លួនជាស្រីមិនពីឯងគិតមិនវែងព្រឹងសំដែងគ្មានរូឯងថាខ្លួនឯងធ្វើនេះពិតជាអសាកសមចាំស្រីមិនគិតខ្លួនជាស្រីវត្តសាអូចាស់ទៅទៅឃើញយ៉ាប់អូនបាញ់ចេញទៅពីគ្រូអោយខ្មាស់អៀនឬបាត់បញ្ឈឺបងទើបដឹងអូនចេះមានគ្រូបងមានឬព្រឹងចិត្តព្រៀនថាខ្លួនជាអ្នកសំឡាប់ចិត្តបូរោគិនថាត្រូវបាត់មកឲ្យស្ងៀមស្ងៀមស្ងៀមចាំមើលស្រីដែលមានសបាយនឹងតែគាត់បាត់បាត់តាប្រុសមិញពីនៅទៅជាគុំយល់បាច់ស្រីកុំអោយចាំស្ងៀមឲ្យនាងមកប្រាប់បន្លំដូចខ្ញុំថាត្រឹមថាចិត្តគេប្រោផ្លាសាវ៉ាគ្មានរអាក្រែងណាដល់សង្ហាគឺកាយាស្រីស្នេហាកណ្ដាលថ្ងៃបងអួតដាក់បងគឺក្រែងខ្លួនជាស្រីមើលពីឯងគិតមិនវែងព្រឹងសំដែងគ្មានរូឯងថាខ្លួនឯងធ្វើនេះពិតជាអសាកសមចាំព្រៃផ្សៃនឹងខ្លួនជាស្រីថាទាំងតែថាចិត្តនេះគ្រូផ្លាស់សវ៉ាគ្មានរូអាក្រែងណាដល់សង្ហាគឺកាយាស្នេហ៍ស្នេហាកណ្ដាលថ្ងៃបងអួតដាក់បងមិនចេះណាគេបងនៅតែគាត់គ្មានក្រែងខ្លួនជាស្រីមើលពីឯងគិតមិនវែងព្រឹងសំដែងគ្មានរូឯងថាខ្លួនឯងធ្វើនេះពិតជាអសាកសមចាំព្រៃផ្សៃនឹងសុខអូនចិត្តស្ដាយអូនព្រិចបាត់សូនពីគិតទៀតអូនគ្រូទ្រី